នៅជិះពេញទាំងហាអាពេញហាប្រយ័ត្នតិចពេញទាំងហាវាយវាយអស់ចុងទឹកដែរអត់ចុងទឹកដែរតែដឹមក្រុមដល់ក្បាច់ទៅរហូតបដែដាំទុកហើយទៅគីឡូប៉ុនគ្នាតែដឹមក្រុមមានខ្ពស់ជាងតិច បាទ បាទតែកម្លាំងពេញទាំងហាក់ពេញបើក្រុមអាចតម្លាក់មកបន្តិច បាទ តែខ្ញុំជឿជាក់ថាគូនេះខ្ញុំអត់ឲ្យឲ្យដាច់ហ្មងលើកមុនខ្ញុំត្រឹមឈ្នះមែនលើកនេះយកយកពេញចង្ហាក់ចង្ហាក់ មិនជួយយកពេញចង្ហាវិញ ចង្ហាក់ទី1អឺខ្ញុំត្រឹមតម្លៃចាញ់មួយម៉ាត់ហើយក៏បាច់ប្លែកពីមុនបាទអានេះបាច់ដើមប្លែកឥឡូវអឺដល់ពេលចង្ហាក់ខ្ញុំប្រហែលគឺចាប់ក៏បាច់ខ្ញុំត្រឹមបានបាទខ្ញុំជឿជាក់ថានៅជឿជាក់ពេញចង្ហាក់បាទ បានទៀតហើយការគូមកយើងក្រុម 45 5 45 5 5 5គុត45ខ្ញុំជឿជាក់ថាគូនេះក៏ល្អមើលដែរគូសងទឹក មិនអាចនឹងចាប់ទឹកឬក៏មិនដែរគូគូនេះ គូនេះអាចចប់ទឹកដោយសារថាតែតែអាទឹកហាប្រយ័ត្នតិចទឹកហាវាយវាយអស់ចុងទឹកដែរអត់ចុងទឹកដែរតែដឹមក្រុមដល់ក្បាច់ទៅរហូតបដែដាំទុកហើយទៅ ធ្វើគូឆ្នើមអឺជំនឿដល់ដល់ឯតៅគូដឹងតែល្អមើលគូណា